អាជីវករលក់បន្លែក្នុងផ្សារធំក្រុងកំពង់ចាមត្អូញត្អែថាលក់មិនសូវដាច់ដោយកាលពីមុនទេសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00បងប្អូនអាជីវករលក់ដូរបន្លែបង្ការនៅក្នុងបរិវេណផ្សារធំក្រុងកំពង់ចាមបាននាំគ្នាត្អូញត្អែថារាល់ថ្ងៃនេះលក់មិនសូវដាច់ទេនេះដោយសារតែមិនសូវមានមនុស្សចេញចូលច្រើនដូចកាលពីមុនជាមួយគ្នានោះក៏មានតូបលក់ដូររបស់បងប្អូនអាជីវករលក់ដូរខ្លះត្រូវបានបង្ខំចិត្តបិទតូបលែងលក់ដោយសារតែការលក់មិនដាច់នេះយើងអាចនិយាយថាបណ្ដាលមកពីវិបត្តិសេដ្ឋកិច្ចសកលផងដែរអាជីវករលក់ដូរម្នាក់ឈ្មោះសុកលីនភេទស្រីអាយុ63ឆ្នាំបានរៀបរាប់ឲ្យដឹងនៅព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2024ថាគាត់បានមកលក់ស្ពៃជ្រក់ដោយត្រូវងើបពីព្រលឹមហើយរហូតមកដល់វេលាម៉ោងប្រមាណជា9ព្រឹកដោយលក់បានលុយចំនួនតែ 5,000 រៀលប៉ុណ្ណោះប្រសិនជាអង្គុយលក់រហូតដល់ល្ងាចទៀតជួនកាលបាន 20,000 រៀលចំពោះការដោះស្រាយម្ហូបប្រចាំថ្ងៃគឺលំបាកបើហ៊ានតែទិញអស់ច្រើននោះនឹងត្រូវចូលដើមគ្មានលុយឲ្យថ្លៃស្ពៃមួយនោះទេអាជីវករលក់ដូររូបនេះបានរៀបរាប់បន្តឲ្យដឹងទៀតថាជាក់ស្ដែងការលក់រាល់ថ្ងៃមិនសូវមានមនុស្សចេញចូលផ្សារនោះទេបើនៅឆ្នាំ2023កន្លងទៅក្នុងមួយថ្ងៃគាត់អាចលក់ដូរបានលុយប្រមាណ 40,000 រៀលតែមកដល់ឥឡូវនេះលក់ថយពាក់កណ្ដាលឯណោះបើគិតពីរបរលក់ដូរដោយបានចាប់យកអាជីពនេះតាំងពីក្នុងអំឡុងឆ្នាំ1990មកដល់បច្ចុប្បន្នមួយវិញទៀតទោះបីជាលក់មិនសូវដាច់ក៏គាត់នៅតែព្យាយាមបន្តលក់ដូរព្រោះថាជីវភាពគ្រួសារពឹងលើរបរមួយនេះដល់ពេលដែលលក់មិនសូវដាច់បើសិនជាទិញម្ហូបអាហារយកទៅដាំស្លពិសានោះឈានមកចំណាយខ្ពស់នឹងត្រូវចូលដើមហើយនឹងមិនមានថវិកាសម្រាប់ទូទាត់សងថ្លៃស្ពៃមួយឡើយអាជីវករឈ្មោះមាសកំសួរភេទស្រីអាយុ62ឆ្នាំរស់នៅក្នុងភូមិតាមៀងឃុំកំពង់សៀមបានរៀបរាប់ឲ្យដឹងថាបន្លែត្រកួននិងត្រសក់ដាំដុះដោយខ្លួនឯងបានក្នុងភូមិជិះម៉ូតូយកមកលក់នៅផ្សារធំក្រុងកំពង់ចាមដោយក្នុងមួយព្រឹកលក់បានលុយ3ទៅ40,000រៀលចំពោះត្រកួនឆ្នាំកន្លងទៅបេះបាន20គីឡូយកមកលក់អស់តែមកដល់សប្តាហ៍ថ្ងៃលក់ត្រឹមតែ5គីឡូក្រាមស្ទើរតែមិនចង់អស់គឺលក់នៅនឹងតូបរបស់ខ្លួនតែម្ដងរហូតដល់វេលាម៉ោង12ថ្ងៃត្រង់នឹងត្រូវបិទតូបធ្វើដំណើរត្រឡប់ទៅផ្ទះវិញដូច្នេះការលក់ដូរនៅឆ្នាំនេះមានការថមថយច្រើនចំណែកអ្នកស្រីអៀមផូលីប្រធានគណៈកម្មការអាជីវករផ្សារក្រុងកំពង់ចាមវិញបានមានប្រសាសន៍ឲ្យដឹងដែរថាចំពោះតូបលក់ដូរទាំងក្នុងនិងក្រៅសរុបទាំងអស់ជាង800តូបហើយក្នុងនោះមានតូបលក់ដូរប្រមាណ700តូបបានបិទតូបលក់ដូរពិតប្រាកដមែនកត្តាដោយសារលក់មិនសូវដាច់និងខ្លះទៀតបានបិទហើយទៅលក់ដូរនៅតាមផ្ទះរបស់ខ្លួនវិញក្នុងនោះក៏មានអ្នកខ្លះបានទៅជួលតូបគេលក់ក្នុងមួយខែត្រូវបង់ថ្លៃតូបពី100ទៅ150ដុល្លារលុះពេលដែលលក់បានមួយខែទៅពីរខែមិនដាច់ក៏បិទតូបតែម្ដងសូមរំលឹកថាផ្សារធំក្រុងកំពង់ចាមនេះត្រូវបានចូលក្នុងសហគមន៍ក្នុងអំឡុងឆ្នាំ2018ដោយបន្តរហូតមកដល់បច្ចុប្បន្នគឺมันមានការដេញថ្លៃភាសីនោះទេមានប្រជាពលរដ្ឋខ្លះបាននាំគ្នាទៅទិញបន្លែបង្ការនៅផ្សារបង្កក់ក្រុងកំពង់ចាមព្រោះទីនោះជាកន្លែងបោះដុំសម្បីតែបន្លែលក់នៅផ្សារធំក៏យកមកពីផ្សារបង្កក់ផងដែរមួយវិញទៀតការលក់មិនសូវដាច់នេះដោយសារតែការរងឥទ្ធិពលវិបត្តិសេដ្ឋកិច្ចសកលបានជះឥទ្ធិពលមកដល់ការលក់ដូរសម្បីតែវិស័យផ្សេងៗក៏មានលក្ខណៈដូចបែបនេះដែរម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក